ណាសាធុសាធុទេយើងបានមកដល់មេរៀនបន្តទាក់ទងជាមួយនឹងខាងមេរមអបទី9កណាសូមគ្រប់សំពរនិងសូមគ្រប់មាស្ការថ្វាយបង្គំនិងជម្រាបសួរទៅដល់ពុកម៉ែមីមីបងប្អូនគុណម្ចាស់គ្រប់ព្រះអង្គគ្រប់ទីវរាមថាទាំងក្នុងស្រុកក្រៅស្រុកកណាសូមសំពរបានចូលទស្សនាកុំភ្លេចជួយ share និងចែកម្លែកម្នាក់មួយផងកុំភ្លេចចុច Subscribe ដើម្បីទទួលបានវីដេអូបន្តទៀតណាទាក់ទងជាមួយនឹងខាងមួននិងយួនហើយយើងចុចសញ្ញាកណ្ដឹងទៀតណាដែលគេស្លឹបជម្រាបប្រាប់អញ្ចឹងថាចុចសញ្ញាកណ្ដឹងទៅពេលដែលខ្ញុំកណាខ្ញុំបានផុសវីដេអូថ្មីថ្មីហ្នឹងបានជាព័ត៌មានណាទៅដល់បងប្អូនទាំងអស់គ្នាដែលបានចូលទស្សនានិងបាន Subscribe ណាកណាហើយក៏សូមណាថ្លែងអំណរគុណនិងសូមអរគុណជូនបុណ្យជូនកុសលចំពោះបងប្អូនសិស្សគុណលោកគ្រូអ្នកគ្រូគុណម្ចាស់គ្រប់ព្រះអង្គដែលលោកបានណាអឺធ្វើជាទាននៃខ្ញុំកណាខ្ញុំចែកជាទាននៃខ្ញុំកណាខ្ញុំកណាហើយក្នុងវេលាណាឱកាសនេះណារយៈកាលប្រហែលថ្ងៃតកតងជាមួយនឹងកម្មវិធីបុណ្យចូលឆ្នាំបាទខ្មែរប្រពៃណីជាតិរបស់យើងកាបងប្អូនខ្លះក៏លោកបានត្រឡប់ទៅស្រុកកំណើតខ្លះក៏មិនបានខ្លះក៏មានកិច្ចវត្តចំពោះឧបជាណាមិនខុសគ្នាទេទៀតកណាទាំងខ្ញុំកណាខ្ញុំទាំងគេគឺតែងតែយើងមានកិច្ចវត្តសម្រាប់គ្រូបិទជាយគ្រូឧបជាកណាទៅដល់ការគ្រប់ដឹងគុណចំពោះពួកគាត់ចឹងទេសង្ឃឹមថាណាបងប្អូនណាដូចជាលោកយាយលោកតាអ៊ំពូមីងទាំងអស់ដែលលោកធ្លាប់បានដឹងមកហើយអំពីកណានិស័យនៃការគ្រប់ដឹងគុណណាចំពោះលោកនេះមានគុណនិងបុព្វការគុណចំពោះការគោរពបូជាចំពោះជីដូនជីតាមកកងចឹងជាដើមវាពិតប្រកបក្នុងការគោរពដឹងគុណនេះចំពោះអ្នកដែលសិក្សារៀនសូត្រផ្នែកវិជ្ជាមួយក៏ដូចជាក្បួនផ្សេងផ្សេងដែលទាក់ទងជាមួយនឹងការអុជធុកអុជទាននេះគឺมันអាចបោះបង់បានទេมันអាចបោះបង់បានទេណាសូមជម្រាបអញ្ចឹងកណាក៏សូមជូនបុណ្យជូនកុសលណាដល់សិស្សគុណដែលបានធ្វើទានជាមួយនឹងខ្ញុំក៏សូមជូនបុណ្យជូនកុសលដែលបានទទួលបានអនុមោទនាកុសលផលបុណ្យនៃខ្ញុំកណាខ្ញុំខំណាធ្វើទានចែកម្លែកណាកូនសិស្សគុណគុណលោកធ្វើមកខ្ញុំកណាធ្វើបន្តកណាបានច្រើនវត្តដែរហើយចំពោះលោកយាយលោកតាក៏បានក្រាស់ក្រាលដែរកណាហើយសូមជូនបុណ្យឲ្យបានទៅដល់ណាគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាហើយអនុមោទនាកុសលផលបុណ្យទៅក៏សូមចែកម្លែកបុណ្យកុសលនឹងជូនទៅឧបការៈជនមានមេដាបិតាគុណគ្រូឧបជាយាចាគុណញាតិកាសាច់សាលហិតទាំងអស់ដែលលោកបានបែកកាយមលាខានទៅកាន់ប្រាក់លោកក៏មកហើយក្រែងលោកមានកម្មពីវរាជាកម្មអកុសលដោយចេតនាក្តីដោយចេតនាក្តីក៏សូមបុណ្យកុសលផលបុណ្យទាំងអស់នោះជួយសណ្ដោងយងយួរនិងជួយបំពេញបុណ្យពួកគាត់បុណ្យឲ្យពួកគាត់នៅបានឆាប់គោះរំដោះលោះលេងពីកម្មអកុសលទៅហើយក៏បានវិលមកកើតកំណើតជាតិសាជាថ្មីនៅក្នុងទីឋានដ៏សមគួរទៅចុះគណៈហើយសម្រាប់អ្នកសិក្សាមួននឹងការគុណគូនឹងការសាងបុរាណយើងលោកតែងតែថាណាឆ្លាក់ក្បាច់ខ្វៀលក្បាច់អញ្ចឹងណាដាប់ថ្មកបន្ទាយអញ្ចឹងជាងគេគោរពណាស់ចំពោះធុកទានគេហៅថាកាន់ព្រះពុទ្ធស្នុកាជុំ4ណាទេណាណាអញ្ចឹងទេខ្ញុំកណាជំនឿទៅលើអ្នកដែលកាន់ធុកកាន់ទានណាធម្មតាបើអ្នកកាន់ធុកកាន់ទានបដិសេធថាមិនគោរពជំនឿដូនតានិងមិនគោរពដល់គ្រូបាអាចារ្យឧបជាចដូនតានឹងខ្ញុំមិនអត់ជឿទេព្រោះការអុជធុកនិងអុជទាននេះគឺការបួងសង្រោងណាបងសរងអញ្ចឹងទេបើ អ្នកណាថាខ្លួនឯងមិនដែលនឹកគុណមិនដែលអីនឹកឃើញដល់គ្រូបាត់ជីគ្រូជីដូនជីតាអានោះខ្ញុំមិនអត់ជឿទេពីព្រោះកាន់ធុបកាន់ទានគឺចេញដើមបំផុតគឺការបូងសង្រោលឹកគុណគ្រូឧបជាគុណមេដាគុណបិតាគុណពធើគុណគុណពុទ្ធពធើប្រសង្ឃគុណទឹកដីអាហ្នឹងគឺអត់ខុសទេអញ្ចឹងបើបដិសេធថាมันមានការគោរពដឹងគុណទេអាហ្នឹងគឺខ្ញុំមិនអត់ជឿហើយបើសិនណាអ្នកកាន់ធុបកាន់ទានហើយប្រព្រឹត្តប្រាសចាសអំពីការគោរពដឹងគុណកតញ្ញូសច្ចខន្តីនេះគឺអន្តរាយហើយណាហ្នឹងគឺអន្តរាយសូមជម្រាបអញ្ចឹងតែម្ដងទៅចុះគឺអន្តរាយហើយពីព្រោះអាវាតនៃឧបឆានៃឧបជាយាយចាគ្រូអាចារ្យឪពុកម្ដាយលោកតែបង្ហាត់បង្រៀននឹងឲ្យអាវាតយើងរស់ដោយសច្ចៈគុណធម៌និងរស់ដោយទង្វើល្អរស់ស៊ីទទួលទានដោយសុចរិតធម៌ត្រឹមត្រូវមិនបោកខកភូតភោកេងប្រវាញ់ណាចឹងទេគឺពិតប្រកបណាណាគឺយើងមកទីចម្លងចម្រើនហើយទៀតកណាមុខជាចម្លងចម្រើនហើយវិលត្រឡប់មកវិញតាក់ទងនឹងខាងអ្នករៀនមុននឹងដូចគ្នាអ្នករៀនមុនខាងមហាមេត្រីមហាមេត្តានេះប្រកាន់ខ្លួនឲ្យខន្តីសច្ចៈកតញ្ញូ3នេះគឺប្រកាន់យកឲ្យមើលមែនទែនប្រកាន់យកឲ្យមើលមែនទែនបើមិនដូច្នោះទេបើចិត្តមិនតិចទេរៀនមួនខាងមហាមេត្តាមហាមេត្រីមហាករុណានេះគឺមហាសន្តោសនិតនេះគឺអត់ចូលទេបីដូចជាអ្នករៀនខាងមួនវិជាខាងធ្វើមួនធ្វើកមួនស្នេហ៍មហារំអបនេះប្រកាន់យកក្រុងសម្រិទ្ធតិចតិជុំខណៈហើយអ្នកដែលវាយពេញដោះគ្រោះលើករិស័យវាយពេញវាយអីរំលាយដំបូករងើបដីធ្លីដីស្រែនេះណាគឺគេរៀនក្រុងឆេះអញ្ចឹងគឺក្នុងចិត្តរបស់គេគឺការចាហើមោហៈទោសៈណាអញ្ចឹងគេប្រកាន់យករឿងខ្លួនអញ្ចឹងអ្នកខ្លះគេរៀនមកមួរៀនខាងក្រុងឆេះមិនរៀនក្រុងសម្រិទ្ធអ្នកខ្លះរៀនក្រុងឆេះតែបើខ្ញុំកណាខ្ញុំខ្ញុំកណាខ្ញុំខ្ញុំសិក្សាទាំងពីរណាខ្ញុំសិក្សាទាំងពីរវាចាក់ទឹកខ្ញុំចាក់ទឹកជាងក្រុងសម្រិទ្ធចាក់ចិត្តជាងក្រុងឆេះគេថាប្រើក្រុងឆេះមុនបានចាក់ទឹកក្រុងសម្រិទ្ធក្រោយកណាហើយស្ដោះរងាប់ដូចគ្នារងាប់មីពឹសភ្លើងហើយបានស្ដោះមីក្រុងសម្រិទ្ធក្រោយគេវាយគេស្ដោះព្រោះហើយបានគេផ្លុំតាមក្រោយណាអាហ្នឹងគឺបែបបុរាណថាស្ដោះព្រោះដោះផ្លុំស្ដោះព្រោះហើយផ្លុំណាអញ្ចឹងគឺក្រុងឆេះមុនហើយបានក្រុងសម្រិទ្ធណាហើយកណាខ្ញុំកណាខ្ញុំគឺកណារៀនក្រុងសម្រិទ្ធមុនក្រុងឆេះណាចឹងទេខ្ញុំកណាខ្ញុំបានជម្រាបអញ្ចឹងណាអ្នកស្រឡាញ់ខាងមួនមហាមេត្តាមហាមេត្រីនេះកណាលោកប្រកាន់យោសច្ចៈកតញ្ញូនិងខន្តីបំផុតហើយឧស្សាហ៍សន្សំទានសន្សំទានណាបើន័យថាការចម្រើនធ្វើទាននិងសិលនេះឲ្យបានចម្រើនកាលណាមនុស្សដែលធ្វើទានចែកម្លែកទានបានច្រើនគឺចិត្តយើងគឺរីករាយហើយនឹងដាក់ខ្លួនណាដាក់ខ្លួនមិនសូវជាមានមោហៈទោសៈទេការចម្រើនដល់ធ្វើទានឲ្យមេត្តាច្រើនគឺចិត្តយើងចាប់ដើមវិជ្ជាណាអ្នករៀនមួនខាងមហាមេត្តាមហាមេត្រីនេះគឺផ្អែមណាស់តិចណាស់ណាមិនមែនស្លូតឲ្យគេជឿនទេទៀតតែគឺប្រកាន់ខន្តីមែនទេព្រោះមួននេះគឺតម្រូវមនុស្សអញ្ចឹងតែម្ដងណាហើយដូចថាមួនមហារលួយអញ្ចឹង យើងសូត្ររៀនទៅបបោមិត្តនិយាយមានសិលធម៌សុជីវធម៌គោរពចេះអោនលំទោនចេះណាស្គាល់ចាស់ស្គាល់ទុំទៅណាចេះជួយយកអាសាគេទៅរៀនមុនអញ្ចឹងទៅវាត្រូវនឹងអញ្ចឹងផងអ្នកស្រុកអ្នកផងគេស្រឡាញ់ទាំងចាស់ទាំងក្មេងគេអាណិតគេមេត្តាគេករណាគេយកចិត្តទុកដាក់គេព្រួយបារម្ភឈឺស្កាត់ជាប្លុកអីមានញាតិញោមបងប្អូនកូនចៅគេមកសួរសុខទុក្ខជាហោហែដោយសារអីដោយសារមនុស្សនឹងគួរជាទីស្រឡាញ់និងរាប់អានហើយបើមនុស្សកងកាចកាប់ចាក់ខូខើមិនសូវរាប់ញាតបន្ទុះស្រាយនឹងអ្នកជុំវិញខ្លួនទៅរៀនមុនរំហារំអបមហារលួយនឹងរៀនមិនចូលនឹងសូមជម្រាបអញ្ចឹងណាគឺអត់ត្រូវទេអត់ត្រូវទេអញ្ចឹងខ្ញុំកណាខ្ញុំជម្រាបអញ្ចឹងកណាបើចង់រៀនមួនមហាមេត្តាមហារំអបមហារលួយនេះឲ្យបានប្រកែសាសិទ្ធនឹងគឺយើងធ្វើខ្លួនឲ្យសម្របជាមួយនឹងមួនសិនកណាធ្វើខ្លួនឲ្យសម្របជាមួយនឹងមួនសិនត្បិតតែរូបរាងមិនសូវសង្ហារូបរាងមិនសូវស្អាតក៏ដោយតែអិរិយាណាចរិតតមយាទនេះគឺធ្វើឲ្យចាស់ទុំសំណោះអាណិតណាអត់ទេណាយ៉ាងណាក៏ថាមើលមនុស្សចរិតមយាទល្អល្អណាគួរជាការរាប់អានស្រឡាញ់ណាស់តែអាភើបនឹងរូបរាងរៀមមិនសូវបានប៉ុន្តែបើសិនតែមានគ្រួសារក៏គេមិនរើសអើងដែរព្រោះគេជាប់បានសុភមង្គលក្នុងការស្រឡាញ់ស្មោះស្ម័គ្រនិងចេះគោរពឲ្យយកអាសាគ្នាចុះបើអ្នកស្អាតមានតែហិង្សាមានតែមោហៈទោសៈក្នុងក្រុមគ្រួសារអញ្ចឹងសួរថាតើចាស់ទុំនឹងគាត់ព្រមលើកកូនឲ្យអត់ទេអត់ទេទេណាហ្នឹងសូមជម្រាបអញ្ចឹងអញ្ចឹងកលឹះសំខាន់នៃអ្នករៀនមហារំអូបមហាមេត្តាមហារលួយនេះគឺប្រកាន់ខ្លួននឹងឲ្យសុភាពរៀបសារសុជីវធម៌សិលធម៌ណារៀនទម្លាក់ខ្លួនឲ្យយើងសមស្របជាមួយនឹងមួនវិជ្ជានឹងតែម្ដងខ្ញុំសូមជម្រាបអញ្ចឹងកណាពេលដែលយើងរៀនមួនអញ្ចឹងទៅយើងនិយាយទៅមានការរស់រាយរាក់ទាក់ឲ្យលំទោនណាចំពោះគ្រូបាអាចារ្យតកូរៀមច្បងចេះដឹងគុណមេត្តាបិតាចេះដឹងគុណញាតិចេះការគោរពដឹកនាំបងប្អូនទៅធ្វើទៅតាមកាលវេលានៃណាប្រពៃណីជាតិណាធ្វើទៅតាមលំនាំនៃអវាទព្រះសម្មាសម្ពុទ្ធបរមគ្រូចេះដឹកនាំបងប្អូនណែអ្នកខ្លះដែលគេចេះដឹងគេអាចដឹកនាំបងដែលជាបងបានណាបងអូនអាចដឹកនាំបងបានអាយុតិចអាចដឹកនាំមនុស្សច្រើនបានដោយសារអីដោយសារគំនិតចេះដឹងរបស់គេនឹងគេអាចធ្វើទៅបានហើយដោយជាទីគួរជាទីគោរពនៃមនុស្សផងទាំងឡាយតែន័យថាគេចេះដឹងផងចរិតមេយាទគេល្អផងសុជីវធម៌សិលធម៌គុណធម៌សច្ចធម៌របស់គេនឹងគឺធ្វើឲ្យមនុស្សចាស់នឹងគួរជាទីគោរពបីដូចនៃការសម្ដែងអាវាតអប់រំហើយពួកគាត់ទទួលយកហើយគាត់រីករាយចិត្តណាគាត់ថាអូក្មេងទេតែចេះដឹងច្រើនម្លេះនិយាយត្រូវម្លេះព្រោះម្លេះល្អម្លេះកូនខ្ញុំកណាខ្ញុំបើសិនណាបានសិក្សារៀនសូត្រពីគ្រូអាចារ្យនេះដើរតាមអាវាតរបស់គ្រូអាចារ្យនេះមើលឃើញអំពីគំរូលោកគ្រូអាចារ្យនេះហើយប្រព្រឹត្តធ្វើតាមមិនដឹងជាខ្ញុំសប្បាយចិត្តយ៉ាងណាទេអាហ្នឹងគឺអញ្ចឹងចំណុចនេះគឺសំខាន់ណាស់ទៀតសំខាន់ណាស់អញ្ចឹងទេផ្ទុយមកវិញណាអ្នកដែលរៀនមួនមហាមេត្តាមហាប្រលួយមហាអាណិតនេះមហារំអបនេះគឺសំខាន់បំផុតគឺអប់រំខ្លួនឲ្យចូលស្របជាមួយនឹងមួនព្រោះមួននេះគឺជាមួនព្រោះមួនស្រឡាញ់មួនមហាសំណោះមហាអាណិតអញ្ចឹងបើសិនតែយើងឧទាហរណ៍តែយើងទៅខ្ចីលុយខ្ចីប្រាក់បុគ្គលណាមួយតែយើងទៅនិយាយគម្រោះគម្រើឬនិយាយទន់ភ្លន់សុភាពរៀបសារនឹងគឺយើងត្រូវដាក់ខ្លួនណាកណាហើយមួននេះបើសិនមិនសូវមានសហថាមិនសូវមានប្រសិទ្ធភាពក៏មនុស្សហ្នឹងគឺវាមានប្រសិទ្ធភាពរួចហើយអាហ្នឹងខ្ញុំកណាខ្ញុំសូមជម្រាបអញ្ចឹងទេកណាហើយ ជាការមួននឹងមិនបានរៀនតែបុគ្គលនឹងគួរជាទីស្រឡាញ់និងគោរពបុគ្គលមនុស្សជុំវិញខ្លួនដូចតែនោះកណាចឹងទេគ្មានអ្វីលើសអំពីខ្លួនយើងទេទេណាកណាសុភាពរៀបសារណាល្អចេះដឹងគោរពចាស់ទុំណារឹបរោជួយអាសាគ្នាអ្នកជុំវិញខ្លួនក្តីបងប្អូនកូនចៅចេះគោរពដឹងគុណមេដាបេដាគុណគ្រូគុណពុទ្ធគុណពធគុណព្រះសង្ឃគុណញាតិណាចេះមេត្តាឲ្យអភ័យដល់សត្វណាដល់ក្មេងៗណាអាហ្នឹងគឺសេចក្តីល្អនោះគឺវាមិនអាចបាត់បង់បានទេពីចិត្តរបស់របស់ណាបងប្អូនណាទេណាអាទៀនហើយមុននេះទៀតសោតយើងក៏បានកត់ត្រាជាហោហែអំពីមេរៀនមុនរហូតមកកថាតេតងនៅខាងលក់ដូររស់ស៊ីក៏យើងស្លាប់ចែកម្លែកច្រើនមកដែរទេណាក៏ប៉ុន្តែក៏មិនទាន់អស់ឡើយយើងនៅមានកថាបន្តតេតងនៅខាងចាហើយខាងកោតសង្កត់តេតងនៅខាងមហានិយមមហារលួយមហាមេត្តាមហានិតនេះក៏យើងនៅមានបន្តក៏ប៉ុន្តែវាអាស្រ័យពេលវេលាក៏ដូចជាអាស្រ័យទៅលើកលៈទេសៈដែលអាចបង្ហាញបានឬក៏ជាប់រវល់មិនអាចបង្ហាញបានជាក់ស្ដែងបច្ចុប្បន្នខ្ញុំកណាខ្ញុំក៏រវល់ច្រើនទេណាចឹងទេវីដេអូក៏មិនសូវបានចេញដូចពីមុនហើយខាងអតហោរានោះក៏មិនសូវបានចេញដែរដោយសារថាភាពរវល់នឹងឯងអញ្ចឹងក៏សូមខន្តីអភ័យទោសនិងអធិស្ឋានពីសំណាក់បងប្អូនពុកម៉ែមេមីងគុណម្ចាស់គ្រប់ព្រះអង្គកណាហើយក៏សូមជម្រាបទៅដល់បងប្អូនលោកគ្រូអ្នកគ្រូគុណម្ចាស់គ្រប់ព្រះអង្គដែលលោកណាចង់បានក្បួនតម្រាណាយកទៅតម្កល់រក្សាទុកឬក៏លោកគ្រូអ្នកគ្រូលោកណាជាគ្រូហើយតែលោកនៅចង់បានក្បួនអញ្ចឹងណាណាចង់បានក្បួនណាទៅដើម្បីស្រាវជ្រាវបន្ថែមតាកតូននឹងខាងយួនខាងកថាខាងមួនស្ដោះព្រោះនឹងខាងមួនផ្សេងផ្សេងហើយក៏ដូចជាគ្រូអាចារ្យដែលលោកចង់បានក្បួនតាកតូននឹងខាងអត្តៈហើយនឹងខាងសិទ្ធិការអំពីកិច្ចការណាគ្រោះនាមនឹងការរៀបចំអំពីកិច្ចការរំដោះគ្រោះលើរិស័យសាងពេណាដកសតសង្រែកទីនាងសាមជឿនណាសេះមនោម័យសេះសជីក៏ដូចជាយាមផ្សេងផ្សេងក្បួនទោះទីផ្សេងផ្សេងនៅក្នុងក្បួននោះគឺច្រើនមែនទែនខ្ញុំកណាខ្ញុំក៏ចែកម្លែកផងដែរទេណាក៏ចែកម្លែកដែរនឹងសូមជម្រាបអញ្ចឹងកណាហើយនៅតែមានការចែកម្លែកបន្តហើយក្នុងការចែកម្លែកនេះខ្ញុំកណាខ្ញុំតែងតែណាជូនណាជានិស័យគឺក្នុងក្បួនសេដ្ឋការនិងអតហោរាជាវទាំងពីរក្បាលហ្នឹងខ្ញុំកណាខ្ញុំតែងតែជូននៅកណាប្រាក់យួនដែលខ្ញុំកណាខ្ញុំរៀបចំនឹងពីរស្លឹកទៅជាមួយកណាបើក្បួនយួនអាឋានណាបើក្បួនតូចកណាខ្ញុំកណាខ្ញុំក៏ជូនកន្សែងយួននឹងបក់នឹងបយមួយស្លឹកណាបើជាវអាឋានធំកណានឹងអាឋានតូចគឺខ្ញុំកណាខ្ញុំជូននៃកន្សែងយួននឹងបក់នឹងបយផងហើយនឹងជូននៅយួនអាឋានណា6អង្គផងកណានឹងគឺខ្ញុំកណាខ្ញុំធ្វើតែអញ្ចឹងក៏លោមករហូតអញ្ចឹងណាទេណាអញ្ចឹងសូមជម្រាបជូនបងប្អូនកូនក្មួយនិងគុណម្ចាស់គ្រប់ព្រះអង្គដូចជាលោកគ្រូអ្នកគ្រូកណាកន្លងមកខ្ញុំកណាខ្ញុំតែងតែចែកម្លែកកណានៃក្បួនតែសូមរយៈកាលប្រហែលខែខាងមុខទៀតខ្ញុំកណាខ្ញុំនឹងចែកម្លែកក្បួនចំនួន2ក្បួនទៀតកណាក្បួន2ក្បួនទៀតណាតែឥឡូវនៅសល់ក្បួនដដែលបើន័យថាក្បួនយួនអឋានឱសថឆ្នាំក្បួនទូចមាន4ក្បួនហើយនិងក្បួនអឋានធំមាន1ក្បួនហើយក្បួនគុណគូនទោះទេហោរាយើងមាន2ក្បួន2ក្បាលដែលជាគូនឹងគ្នាសិទ្ធិការហោរានិងអតហោរាកណាហើយគឺមានតែប៉ុណ្្នឹងទេទេណាហើយត្រឡប់មកវិញតទៅនៅខាងមួនយើងណាទេណាមួនយើងនេះគឺយើងតាំងនមោ3ជាប់មកទេណា នមោតស្សៈភិក្ខវតោរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោរតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវតោរតោសម្មាសម្ពុទ្ធស្សៈហើយបានយើងសូត្រថាអហិមេត្តាអហិករុណាអហិមេត្រីអហិអាណិតអហិទុនចិត្តពីមនុស្សសាណាអហិមិមិដល់ពេលកន្លែងដែលខ្ញុំកណាខ្ញុំវងកញ្ចក់នេះគឺយើងជាភាសាសម្រាយទេណាយើងជាភាសាសម្រាយទេគឺអហិទុនចិត្តពីរនេះគឺស្មើនឹងសម្រាយកណាស្មើនឹងសម្រាយគឺអហិទុនចិត្តអហិទុនចិត្តពីរមនុស្សសាណាំងណាមិនមនុស្សទេគឺមនុស្សសាណាំងអហិមិមិអញ្ចឹងដល់ពេលដល់ខ្ញុំកណាខ្ញុំវងកញ្ចក់គឺជាសម្រាយខ្ញុំណាខ្ញុំវងកញ្ចក់ណាទៀតណាកណាជាសម្រាយកណាឲ្យម្ដងទៀតទេណាអហិមេត្តាអហិករណាអហិមេត្រីអហិអាណិតអហិទុនចិត្តពីរមនុស្សសានំអហិមិមិកណាអឺមួននេះសម្រាប់បន្ធប់បញ្ចុះមាសស្លឹកផងតែសំខាន់បំផុតគឺបន្ធប់ឬដាស់យួនដែលតកតទៅនៅខាងយួនរុស្ស៊ីដែលគេមកនិមន្តដាស់បានន័យថាយួននឹងយើងប្រសិទ្ធក្លឹបប្រសិទ្ធហើយឬក៏យួននោះមានគ្រូដតីឲ្យទៅកូនសិស្សកូនគុណដែលលោកណារក្សាទុកឲ្យលោកចង់យកមកឲ្យយើងប្រសិទ្ធិឲ្យដូចជាទឹកអប់ដូចជាខ្សែដៃខ្សែចង្កេះតកតទៅនៅខាងរុស្ស៊ីឬមួយអឺកណ្ដាញ់ឬមួយចង្កូមខ្លាឬមួយចែកាច់របស់អស់នោះបើសិនណាវាមានព្រលឹងវាមានវិញ្ញាណគឺយើងគ្រាន់តែប្រាប់វាទៅថាណែណាជួយដែលយើងប្រសិទ្ធយើងដាស់កម្រើកយើងផ្ដល់កម្លាំងឲ្យណាដាស់ប្រសិទ្ធិឲ្យនេះឲ្យមានកម្លាំងហើយកណាគឺយើងប្រើឲ្យមនុស្សសាណាំងមកជាមេត្តាមកជាករុណាមកជាមេត្រីមកជាអាណិតដល់ម្ចាស់របស់នឹងឯងកណានឹងយើងឧបកិច្ចកណាបានពេលគ្រូគេសូត្រគេសូត្រហើយគេគោះគោះគេប្រាប់របស់ហ្នឹងណាណាយកទៅយកថែរក្សាទៅពួកឯងជួយម្ចាស់ឯងនឹងឲ្យគេមនុស្សតូចមនុស្សធំមនុស្សចាស់មនុស្សក្មេងមនុស្សប្រុសមនុស្សស្រីកមារាកមារីស្ដេចមន្ត្រីស្ថិរមានកហបតីទាំងជនជាតិបរទេសមានទាំងអាល្លឺម៉ង់អង់គ្លេសណាឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីជប៉ុនណាហើយឲ្យមកឃើញបុគ្គលនេះឲ្យមកឃើញហាងឲ្យមកឃើញកណាមុខទីកន្លែងលក់ដូរនេះឃើញលក់របស់របរនេះឲ្យគេមកជាមេត្តាមកជាករុណាមកជាមេត្រីមកជាអាណិតហើយឲ្យទុនចិត្តមកជួយទិញមកជួយយកអាសានៃម្ចាស់របស់នឹងឯងនេះអញ្ចឹងតាំងពីពេលនេះឯងតទៅគឺត្រូវតែជួយម្ចាស់នឹងឯងហើយយើងនិយាយពន្យល់ផងទៅណាបើជួយគេហើយគេរកស៊ីធូធាគេមានគេបានហើយគេតម្កល់ណាដល់នៅគ្រឿងទាំងឡាយដែលឯងចូលចិត្តមានតាំងពីភេសជ្ជៈប្រៃផ្អែមណានំប្រៃនំផ្អែមលែនសៅម៉ៅអីទាំងល្មុតមគុតសេដាម៉ាក់ប្រេងម៉ាក់ប៉ាអាតម្កល់នឹងនំប៉ាវនំចិនអញ្ចឹងទៅអាហ្នឹងគេឲ្យជួយគេបានគេជួយអញ្ចឹងវិញបានណាហើយយើងជួយគេរកស៊ីមានបានគេក៏តម្កល់ថ្វាយពួកឯងបានហូបចុកបរិបូរអញ្ចឹងទៅណាបើថាក្មេងៗគេត្រូវការទៅដោះគោស្ករគ្រាប់ណាចាស់ចាស់ត្រូវការស្លាបលូបរីណាបើស្រីស្រីគេត្រូវការស្និតក្រាស់ប្រេងកញ្ចក់ប្រេងម្សៅណាអញ្ចឹងវាអញ្ចឹងឯងណាអញ្ចឹងទេណាអំពីការតម្កល់នៃគោរពតម្កល់នៃការប្រើប្រាស់ក៏ដូចជាវត្ថុទាំងឡាយមានជាអឋានជាដើមបាទដឹងអំពីវិញ្ញាណនៃអឋាននោះយើងអាចរៀបចំទៅត្រូវងាយតែម្ដងណាឧទាហរណ៍ថាឥឡូវអឋានដែលខ្ញុំកណាខ្ញុំកាន់ឧទាហរណ៍ឬមួយប្រសិទ្ធឡើងជាកុមារាកុមារីអញ្ចឹងធម្មតាយើងកុមារាកុមារីនេះធំណាស់ទៀតមិនដូចរីងកវាទុយទុយទេអាចកអណអនីលទេណាអាចកអណអនីលមានទៅដោះគោស្ករគ្រាប់មានសេះមានទូងមានកំភ្លើងមានអីដែលគេលេងចូលចិត្តណាទឹកកតាទឹកអីណាកណាតែបើកុមារាកុមារីគេត្រូវការស្លៀកពាក់ស្នំសំរុំមានទាំងអាវុធមានទាំងគ្រឿងអលង្ការដែលគេស្រឡាញ់បានហើយណាតាទេណាតែបើទៅដល់កុមា ទៀបហើយណាមហាកុមារហើយមហាទៀបមហាកុមារហើយពួកហ្នឹងគឺគេសំណំសំគួរហើយគេត្រូវការទទួលសិលទទួលបារមីហើយហ្នឹងគឺការចម្រើនផ្សែងបតាធឿណាផ្ដល់ចរិតទេសបារមីសិលបារមីណាណាទានសិលបារមីឯខំបារមីយើងចម្រើន30ក៏បានចម្រើនទសបារមី10ក៏បានដើម្បីបំពេញបុណ្យគេផ្ដល់ឫទ្ធិគេហើយអាវុធពួកហ្នឹងក៏ប្រើច្រើនដែរហើយទេណាតេតទៅនឹងថាលំពេងធ្នូស្នាណាកបិតបថៅជាពិសេសបើក្មេងៗអឺកមារាកមារីមរិងកងវិលចកអនាលយើងអាចឲ្យណាពឹងពាក់ឲ្យជួយក្នុងការហៅភ្ញៀវហ្នឹងគឺបបោខ្លាំងណាស់ហើយយើងដាក់ជាទំនឹបនៃការឲ្យគាត់ហូបចុកណាណាដែលបើទីកម្មាទីបកម្មាអីហើយគេប្រើអំណាចដើម្បីគេការពារចំពោះកូនចៅដូចថាកូនព្រីងកងវាអាណអានីលនេះអាគ្រាលអាតដកនេះវាស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពួកគេគ្រប់គ្រងរបស់ពួកគេអញ្ចឹងទេគេត្រូវមានអំណាចនិងមានសមត្ថភាពអញ្ចឹងទេបានទីសនាសនៈខ្ញុំកណាខ្ញុំខមមិនឲ្យអស់លោកលោកត្រូវមានអ្នកធំមួយអ្នកធំនោះដូចជាមតាអ្នកតាចាស់ស្រុកមួយណាលោកតាលោកយាយចាស់ស្រុកហើយកមាទេពកមាទេពហើយបានជាកមាធងនិងកមារាកមារីហើយកូនរិញកងវិលចកអនាលអាគ្រាលអាកសាតុងយទៅកណាឲ្យមានតាមសន្តានសន្តានរហូតទៅដល់មានកូនអឋានកូនអឋាននោះបីដូចជាក្មេងដែលគេរំលូតចោលដែលមិនទាន់ដឹងអីនៅបៀមតងខ្សុកណាទេណាពពួកនឹងតែវាស្រឡាញ់ម្ចាស់ហើយវាការពារខ្លាំងណាស់ណាខ្លាំងណាស់អ្នកណាចង់ធ្វើបាបធ្វើឲ្យម្ចាស់នេះធ្វើមិនបានទេកណាគឺវាបដូរផ្ដាច់ស្លាប់រស់ជាមួយនឹងយើងបីដូចជាកូននៅក្នុងពោះរបស់យើងក្នុងទ្រូងយើងយ៉ាងឯងអឋាននោះខ្ញុំកណាខ្ញុំកាន់គឺខ្ញុំកណាខ្ញុំចងចង្កេះណាវិខ្ចប់នឹងកណាត់ក្រហមទៅដេទៅយើងចងចង្កេះទៅបានកាន់តែច្រើនកាន់តែល្អបើយើងកំណត់ភេទញីឈ្មោលដែលយើងខ្ញុំកណាខ្ញុំតែងធ្វើប្រសិទ្ធឡើងខ្ញុំកណាខ្ញុំសិតញីឈ្មោលណានៅបៀមតុងសុកយើងដាក់បាន12ស្មើនឹង6គូក៏បានណាតែអូខ្លាំងណាស់ណាចម្លែកណាបើជាស្ដែងខ្ញុំកណាខ្ញុំធ្លាប់ដាក់ទៅចេះអឺកូនក្មេងយំកូនក្មេងទូចទូចដែរក្មេងមនុស្សយើងណាទេណាណាទារកក្មេងមនុស្សយើងយំស្រែកណាយំខ្លាំងណាគិតភ័យខ្លាចគិតមិនដឹងជាមូលហេតុអីប៉ុន្តែយើងដឹងណាបើក្មេងយ៉ាងធំហើយគេកើគេកើនិយាយតែនឹងម៉ែឪគេភ័យតែតាមពិតទៅដោយសារពួកអាចអននាលយើងដែរកណាអានឹងគឺមានប្រសិទ្ធភាពមែនហើយរាល់ថ្ងៃខ្ញុំណាខ្ញុំក៏តែងនិមិត្តឃើញជួនកាលក៏លឺសំឡេងស្រស់ស្រស់ក៏មានកណាមានហេតុការណ៍អីចេះវាប្រាប់យើងមុនណាណាខ្លះគេអាយុប្អូនយើងគេហៅលោកបងខ្លះអាយុណាបងយើងក៏គេហៅលោកគ្រូអញ្ចឹងទៅលោកប្អូនអញ្ចឹងទៅមានច្រើនណាស់ទៀតតែគេមកនៅនឹងអឋានយើងអឋានយើងមិនមែនមានតែខ្នាតទូចហ្នឹងទេមានតែអឋានកមារាកមារីទេយើងមានអឋានធំធំទៀតក្រាទី1ទី2តេតូនអឋាននេះគឺខ្ញុំកណាខ្ញុំសាងជាបដិរូបព្រះខ្វាមផងជាបដិរូបព្រះពុទ្ធផងព្រះគណេសនិងប្រម៉ែធូនីនិងប្រម៉ែសកោបក៏ដូចជាសម្ដេចព្រះគ្រូរាហូទីសនាសនៈមួយមួយគួប3នឹងមានសម្ដេចព្រះគ្រូរាហូ2ទី1តំណាងឲ្យយកលាទី2សំណាងឲ្យស្ដេចគ្រូរាហូអញ្ចឹងគេយើងមានមគូល្អអញ្ចឹងណាណាមគូល្អណាស់ហើយសូមជម្រាបថាខ្ញុំកណាខ្ញុំឧបដិប្រសិទ្ធឡើងគឺពីប្រទាលនិងលោហៈដែលខ្ញុំកណាខ្ញុំបានសិតចូលគ្នាតែហើយក៏មិនមែនជារឿងងាយនិស័យទេប្រទាលដែលយើងប្រើប្រាស់ក៏ជាប្រទាលដែលកម្រតម្រើមបានសន្សំបានរាប់សិបឆ្នាំហើយទៀតណាដល់ខែវេលាក៏ទៅរកផ្សំផ្គុំពីខាងព្រៃមកអន្សំគ្នាចូលគ្នា មិនមែនតែមួយមុខទេទេណាច្រើនមុខហើយលាយជាមួយនឹងសារធាតុធម្មជាតិផ្សេងផ្សេងតាកតងជាមួយនឹងខាងអវិញ្ញាណណាផ្សេងផ្សេងដែលយើងសំគុំគ្នាមកបានយើងផ្សិតឡើងណាហើយក៏មានការបញ្ចុះផ្សិតរួចហើយមានបញ្ចុះទៀតណាទៀតមានបញ្ចុះទៀតបញ្ចុះជាត្បូងត្បាស់ត្បូងមាន5ពឿគ្រប់ខណ្ឌ5ហើយនៅក្នុងនោះកាលយើងផ្សិតក៏យើងបញ្ចុះនៃកថាតាកតងនឹងខាងខណ្ឌវិញ្ញាណណាកថាដែលយើងចាជាដួងវិញ្ញាណដួងកែវដើម្បីបញ្ចុះបីដូចជាបេះដូងអញ្ចឹងបន្ទាប់ពីបញ្ចុះហើយយើងក៏ស្វានខួងបញ្ចូលទៀតដើម្បីបញ្ចុះលោហៈមួយទៀតលោហៈនោះសំខាន់ណាស់ទៀតណាដែលមានតម្លៃណាស់តែយើងធ្វើម៉េចឲ្យបានបន្តិចតិចគ្រប់រូបទាំងអស់គឺថាឋានធំបន្តិចរៀងធំឋានតូចរៀងទូចបន្តិចណាអញ្ចឹងទៅបានវត្ថុទាំងអស់នោះគឺវាមានបរិបូរណាបរិបូរទៅដោយអវយវៈណាទៀតណាបន្ទាប់មកហើយយើងផ្សិតក៏យើងការរៀបចំបៃសីផ្គុំធាតដើម្បីនឹងចម្រើនផ្គុំធាតហើយនឹងបើកពណេតអភិសេកហើយបញ្ចូលថ្មទូរស័ព្ទបញ្ចូលនៃកម្លាំងរបស់គាត់ហ្នឹងឯងហ្នឹងគឺអត្ថន័យដែលខ្ញុំកណាខ្ញុំនិយាយប្រៀបធៀបត្រួសត្រាសនេះគឺវាមានដំណាក់កាលច្រើនណាស់កណាហើយសាងម្ដងមិនងាយបានយកទៅទេទេណាតែละគ្រប់រយៈកាលធ្វើណាបើបីដូចជាខ្សែអាឋាន108ឬ202ណា108ណា227ណា333អញ្ចឹងគឺសិតតែមានហេតុក្នុងការចម្រើនការធ្វើណាអញ្ចឹងគឺអញ្ចឹងកណាហើយក៏មកដល់វេលានេះក៏សូមបញ្ចប់សង្ខេបប៉ុណ្ណេះទៅចុះទៀតណាក៏សូមអរគុណសូមអរគុណតែមុនបញ្ចប់ក៏សូមสนុំពរបងប្អូនណាជួយ share និងចែកម្លែកបន្តហើយសម្រាប់បងប្អូនណាអឺញាតិញោមបងប្អូនកូនចៅទាំងអស់ដែលលោកចង់គុណគូមើលចតុកចតារិស័យប្រចាំឆ្នាំឬមើលក៏ផ្សំគុំគូសកលកូនចៅភរិយាស្វាមីយ៉ាងណាក៏អាចតាក់ទងមកខ្ញុំកណាខ្ញុំបានចាំលេខ Telegram នេះហើយគុណគូជោគចតារិស័យបានទេណាកណាហើយក៏ចាំសទ្ធាទេមិនបានកំណត់បច្ច័យអីទេតាមសទ្ធាគេនិមន្តឬគេជូនសគុណប្រមាណដូចខ្ញុំកណាខ្ញុំមិនបានកំណត់ដែរទីនិស័យកណានឹងជោគចតារិស័យក្នុងការចម្រើនគុណគូនឹងឯងកណាហើយក៏សូមគ្រប់ជូនបុណ្យជូនកុសលបងប្អូនកូនចៅទាំងអស់ក្នុងឱកាសឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីនេះទេណាគ្រប់កិច្ចការធ្វើដំណើរដោយការប្រកបអាជីវកម្មក្តីណាដោយការបំពេញទូនាទីក្តីក៏សូមឲ្យណាយមយៈព្រីព្រះអរិយនេតាថិតថែរក្សាតាមដងផ្លូវជ្រោះជ្រងជ្រងដងភ្នំជ្រោះជ្រងជ្រងដងអូសមុទ្រជលស័យព្រៃព្រឹក្សាគិរីបុព្វតាលាងសិលាគុហាណាធម្មតាយើងចូលលេងគ្រប់ទីកន្លែងទាំងអស់ហ្នឹងឯងណាចូលលាងក៏ចូលណាទៅមើលភ្នំមើលសិលាក៏មើលទៅចុះទុកឡើងគោកឡើងភ្នំចុះភ្នំទៅឆ្លងសមុទ្រជិះតាមផ្លូវណាគ្រប់ទីកន្លែងទាំងអស់គឺសូមជម្រាបជូនថាសូមឲ្យពពួកអស់ទាំងអស់នោះលោកជួយគំពីថែរក្សាការពារគំពីថែរក្សាការពារដល់បងប្អូនកូនចៅខ្មែរទាំងអស់ទោះក្នុងស្រុកក្តីក្រៅស្រុកក្តីសូមប្រកបបាននឹងតែនឹងសេចក្តីសុខនិងចម្រើនកុំឲ្យសុខសប្បាយទៀតណាចេះដឹងលែងចំណុចនេះបន្តិចសូមបញ្យល់ណាកូនចៅលាទៅធ្វើការលាពីស្រុកពីស្រែត្រឡប់ទៅវិញហើយសូមជូនពរកូនឲ្យបានសុខឲ្យបានតែសុខហើយនឹងចម្រើនណាឲ្យបានតែសុខហើយនឹងចម្រើនកុំសុខកុំសុខសបាយសបាយខ្លាយជាទុកទេតងុយផ្ដាំអញ្ចឹងថាសបាយវាគង់តែបានខ្លាយជាទុកអញ្ចឹងតែសបាយច្រើនខ្លាយជាទុកហើយសបាយនឹងស្រាសបាយនឹងស្រីសបាយនឹងលបែងសបាយនឹងណាអ្វីខ្លាំងគឺហិនហោចនឹងក្នុងឯងខ្លាំងអញ្ចឹងទេសូមឲ្យសុខតែនឹងចម្រើនសុខតែនឹងចម្រើនណាអញ្ចឹងទេសូមឲ្យសុខតែនឹងចម្រើនគ្រប់កាលគ្រប់វេលាសុខ4ប្រការសុខដេកសុខដើរសុខឈរសុខអង្គុយណាគ្រប់កាលគ្រប់វេលាទាំងថាយប់ទាំងថាថ្ងៃអញ្ចឹងបើខ្ញុំកណាខ្ញុំក៏សូមគ្រប់ជម្រាបលាសូមក្រាបនមស្ការបាទគុំលាកណាសាធុសាធុសាធុ។